រៀនទី1សាលារៀនកុមារមេត្រីអំណានកុចូលអានអត្ថបទខាងក្រោមរួចឆ្លើយនឹងសំណួរការសាលារៀនខ្ញុំជាសាលាកុមារមេត្រីសាលារៀននេះសង់លើទីទួលមានបរិវេណធំទូលាយនិងរបងព័ទ្ធជុំវិញក្នុងបរិវេណសាលារៀនមានអគារពី3ខ្នង13 15អេ18បន្ទប់នៅក្នុងទីធ្លាមានទង់ជាតិមានដងទង់ជាតិសួនច្បារសួនកុមារទីលានកីឡានិងដើមឈើធំធំនៅខាងក្រោមអគារនៅខាងក្រោយអគារមានសួនជីវៈចម្រុះសួនបន្លែនិងបង្គន់អនាម័យសម្រាប់សិស្សប្រុសស្រីផ្សេងស្រីផ្សេងពីគ្នា ក្នុងបន្ទប់នីមួយនីមួយនីមួយមានតុកៅអីក្តារខៀនតាមជញ្ជាំងមានរូបភាពពាក្យស្លោកនិងមានតាក់តាំងស្លាកដៃសិស្សលាក់សាលារៀនខ្ញុំស្អាតគ្មានសំរាមនិងមានពណ៌បៃតងស្រស់សម្ពោធជានិច្ចសិស្សទាំងអស់ពេញចិត្តនឹងសិកនឹងការសិក្សានៅក្នុងសាលារៀននេះណាស់នៅចុងឆ្នាំពួកគេបានឡើងថ្នាក់ទាំងអស់គ្នាហើយគ្មានសិស្សបមានសិស្សគ្មានហើយគ្មានសិស្សបោះបង់ចោលការសិក្សាឡើយជម្រាបសួរ។